ូមកណាំចាស់គ្រប់ព្រះអង្គញោមញាតិបន្ថែមនៅសេចក្តីជាជាមរបស់យើងចេះតែពង្អោនទៅនៅក្នុងអារម្មណ៍កម្មដ្ឋានហ្នឹងអត់បានរឿយរឿយទៅដើម្បីបណ្ដុះនៅសតិរបស់ជើងជាមួយនឹងខ្យល់ដង្ហើមចូលដង្ហើមចេញហើយមានស្មារតីប្រុងប្រយ័ត្នកុំខ្លាំងពេកទន់ធូរពេកអស្មាជាមួយនឹងការដកដង្ហើមចូលដកដង្ហើមចេញតសតិនឹងរលឹកព្រោះសតិនឹងជាឥន្ទ្រីមួយសម្រាប់ជួយចិត្តរបស់យើងនឹងឆាប់រួចចាកអំពីអន្តរាយរបស់ចិត្តគឺពួកនិវរណៈហ្នឹងឯងដល់តែយើងកំពុងតែចម្រើនហ្នឹងបានដឹងថាចិត្តរបស់យើងហ្នឹងវាស្អិតជាប់ជាមួយនឹងអារម្មណ៍របស់ចិត្តនឹងដ៏ច្រើនដ៏ច្រើនណាស់មួយថ្ងៃទៅមួយថ្ងៃហ្នឹងចិត្តនឹងវាត្រាច់ទង្គត់ទៅគ្រប់ទីកន្លែងគ្រប់ច្រកលហកទាំងអស់ហើយដល់វាត្រាច់ទង្គត់ទៅហើយវាជាប់ទៅក្នុងអារម្មណ៍ណាទោះបីអារម្មណ៍ពេញចិត្តក្តីមិនពេញចិត្តក្តីវាជាប់ចំណងរបស់មាជាប់ហើយលោភៈទៅក៏ពេញចិត្តត្រេកអរទៅវាជាប់ទៅដោយទោសៈទៅក៏បតិខៈថ្នាំងថ្នាក់អអន់សពុនចិត្តទៅជាប់ទៅដោយមោហៈទៅវាវិញជាមួយនឹងអារម្មណ៍នោះម្ល៉េះហើយបើយើងអត់បានអប់រំទេចិត្តរបស់យើងនឹងវាមួយថ្ងៃទៅមួយថ្ងៃនឹងវាញាប់ញ័រជាមួយនឹងអារម្មណ៍នោះអើជាប់ជាមួយនឹងលោភៈនោះថាចិត្តនឹងវាស្អិតជាប់នៅកាមឆន្ទៈនឹងដូចជាស្វាជាប់ជាប់នឹងដៃពីរនឹងក៏វាជាប់ជើងនឹងក៏ជាប់ខ្លួននឹងក៏វាជាប់ហើយទីបំផុតស្លាប់
នៅលើរគុតឈើដែលមានជ័រនោះអូនយ៉ាងណាចិត្តរបស់ជើងនឹងដូចនេះជាប់រូបជាប់នឹងសំឡេងនឹងផ្លិននឹងរូបនឹងផតពៈដែលមកប្រកាសឬក្នុងរូបរាងកាយជាទីអាល័យនៅក្នុងកាមនឹងឯងអាល័យនៅក្នុងរូបសំឡេងក្លិនរូបផតពៈចំណងហ្នឹងលោកថាជាចំណងរបស់មីណាអាស្រ័យនៅក្នុងវត្តដាក់ហ្នឹងគឺលោភៈទោសៈមោហៈហ្នឹងប៉ុន្តែឥឡូវនេះយើងដោះនៅសតិនៅបញ្ញាមិនបានកាន់ជោគនៅក្នុងអារម្មណ៍រូបសម្លេងក្លិនរសផតពៈហ្នឹងទេបាត់វាអារម្មណ៍ហ្នឹងមកកាន់ជោគនៅអារម្មណ៍នៃកម្មដ្ឋានមួយគឺដង្ហើមចូលដង្ហើមចេញជាអារម្មណ៍របស់សតិដើម្បីជួយចិត្តរបស់យើងនោះមកតម្កល់ជាមួយនឹងអារម្មណ៍ខ្យល់ដង្ហើមចូលដង្ហើមចេញដែលកើតពីចិត្តពេលណាដែលសតិញាណរបស់យើងគិតអំពីខ្យល់ដង្ហើមចូលដង្ហើមចេញចិត្តហ្នឹងក៏វាទៅដឹងនៅក្នុងអារម្មណ៍របស់ខ្លួនទោះបីជាវាមិនទាន់ដឹងពិតប្រាកដជាក់ច្បាស់ប៉ុន្តែញាតិញោមត្រូវតែបណ្ដោះនៅធម្មឆន្ទៈសេចក្តីពេញចិត្តរីករាយជាមួយនឹងវត្តប្រតិបត្តិនៃពាក្យទូមានព្រានប្រដៅរបស់ព្រះសម្មាសម្ពុទ្ធនឹងដើម្បីចង់សម្រេចនៅគុណធម៌ទាំងឡាយដែលខ្លួនយើងមិនទាន់បានសម្រេចដើម្បីដោះចិត្តនឹងអំពីគ្រឿងសៅមងពពុះអកុសលមកអាស្រ័យនៅអារម្មណ៍ណាដែលជាចម្រើននៅក្នុងកុសលដោយចិត្តនឹងប្រកបដោយសតិនឹងបញ្ញាឆន្ទៈនឹងត្រូវតែបណ្ដោះរឿយរឿយជាមួយនឹងអារម្មណ៍នោះបើឆន្ទៈនឹងពេញចិត្តហើយធ្វើឲ្យយើងមានសេចក្តីព្យាយាមជាមួយនឹងការពិនិត្យតាមដានទាំងហើមចូលទាំងហើមចេញបតីឆន្ទៈនេះដល់តែយើងឧស្សាហ៍បណ្ដោះណាឲ្យរីករាយក្នុងការធ្វើទុកក្នុងចិត្តដល់យោនិសោមនសិការៈជាឧបាយមួយសម្រាប់អប់រំចិត្តរបស់យើងឲ្យធ្ងន់ណែនជ
ាមួយនឹងដង្ហើមចូលដង្ហើមចេញតែញាតិជុំកំពុងតែចម្រើននឹងម្ល៉េះហើយពេលណាដែលយើងអត់ទាន់ស្ទាត់ដោយសតិនិងញាណវឹកហាត់ចិត្តមកនឹកនៅក្នុងអារម្មណ៍ទាំងហើមចូលទាំងហើមចេញចិត្តវិចិត្រស្ទុះទៅកាន់យកអារម្មណ៍ដែលវាធ្លាប់អាស្រ័យធ្វើឲ្យយើងនឹងនឿយណាយហុញក្រានហត់នឿយណាស់នឹងណាមានអីហត់នឿយជាងទូមានចិត្តទេហ្នឹងហត់ចិត្តហ្នឹងចិត្តនឹងវាភ្លិញភ្លោងវាញាប់ញ័រវាខ្វល់ខ្វាយវារាយមាយវាណែតដងលះហើយយើងហត់ទាំងកាយហត់ទាំងចិត្តមកភ្នែនទៅមកភ្នែននេះយើងប្រើកម្លាំងកាយកម្លាំងចិត្តនឹងច្រើនណាស់ប៉ុន្តែក៏បានមកវិញនៅការបណ្ដោះនៅចិត្តរបស់យើងនឹងឲ្យមានឫសគល់ដ៏មាំនៅក្នុងសទ្ធំរបស់ព្រះសម្មាសម្ពុទ្ធជាឧបាយសម្រាប់រំងាប់បងនៅភ្លើងកិលេសក៏ភ្លើងកិលេសគឺលោភៈគិភ្លើងលោភៈតោសគិភ្លើងតោសៈមោហៈគិភ្លើងមោហៈនឹងពេលណាដែលចិត្តរបស់យើងនឹងមានភាពតិចដោយអំណាចនៃសតិនិងបញ្ញាទាញស្រូបនៅធម្មធាតុគឺខ្យល់ដង្ហើមចូលដង្ហើមចេញហើយគេបណ្ដោះដោយមានឆន្ទៈនឹងឲ្យពេញចិត្តរហូតដល់មានសេចក្តីប្រឹងប្រែងជាយាមចេះតែច្រើនទៅសេចក្តីពេញចិត្តផងសេចក្តីជាយាមផងការធ្វើយោនិសោមនសិការៈជាមួយតែដង្ហើមចូលដង្ហើមចេញនឹងច្រើនទៅគុណធម៌មានបាមកជាមានសភាពតន់រីករាយបន្តិចម្ដងបន្តិចម្ដងតិចម្ដងតិចម្ដងដែលលោកពោលថាបៃតិដែលមានកម្លាំងខ្សោយនោះជាខុតកាបៃតិនេះជាដើមនឹងប៉ុន្តែសេចក្តីពេញចិត្តគឺឆន្ទៈនិងសេចក្តីព្យាយាមក្នុងការបដិសយោនិសោមនសិការៈដោយកម្លាំងសតិនិងបញ្ញាកាន់តែច្រើនទៅលហើយអានុភាពនៃសតិនិងបញ្ញានឹងកំពុងតែប្រមូលនៅគុណធម៌ឲ្យចិត្តនឹងឯងផ្ចង់ផ្គងទៅនឹកនៅអារម្មណ៍
គឺដង្ហើមចូលដង្ហើមចេញគឺកំពុងតែដោះដូចសំលៀងចិត្តអញ្ចឹងឬក៏ដូចយើងដោះនៅសំលៀកបំពាក់ដែលវាប្រឡាក់អញ្ចឹងដោះយូរយូរទៅក៏វាស្អាតមកវិញយ៉ាងណាចិត្តរបស់យើងដែលប្រឡាក់ទៅដោយនិវរណៈមានកាមឆន្ទៈជាបាទនឹងវាទៅជ្រេះពត់នៅចិត្តរបស់យើងនឹងឯងវារឹងវាសៅមងវាស្អាប់អស់ហើយប៉ុន្តែបើយើងមិនប្រឹងប្រែងដោះជំរះនៅចិត្តនេះទេចិត្តនឹងវាដេកត្រាំនៅក្នុងរូបសម្លេងក្លិនរសផលិតពៈលោកឲ្យឈ្មោះថាកាមគុណត្រេកអររីករាយនឹងឯងធ្វើឲ្យចិត្តរបស់យើងមានតែភាពសៅមងនាំមកតែភាពសៅមងមានសេចក្តីទុកសក់នឹងតិចតួចជួនកាលស្ទើរតែបានសក់នឹងផងពោគិលេសអកុសលនេះឲ្យផលទៅជាទុកតែប្រចាំលះសេចក្តីព្យាយាមដោះចិត្តរបស់យើងនៅក្នុងគុណធម៌នៃកម្មដ្ឋាននេះយើងមានឱកាសដូចជា7ថ្ងៃហ្នឹងយើងមានឱកាសបើឱកាសច្រើនដោយសារតែមានកល្យាណមិត្តអាចារ្យឬក៏ចាប់ប្រោះជាកល្យាណមិត្តនឹងអាចជួយតម្រែតម្រង់លើកទឹកចិត្តជួយដាស់តឿនក្រើនរំលឹកណែនាំឲ្យយើងនឹងចេះតែមានកម្លាំងចិត្តក្នុងការចម្រើនក្នុងការប្រតិបត្តិទោះបីជានឿយហត់យ៉ាងណាអាចារ្យនឹងឯងហើយជាអ្នកដឹកដៃចាប់ដៃឲ្យដើររៀនដើរតាមផ្លូវតាមផ្លូវប្រតិបត្តិរបស់បរិសុទ្ធនឹងផ្លូវនឹងបើផ្លូវនឹងយើងអត់ធ្លាប់ដើរបងព្រោះតែបយោគីខ្លះធ្លាប់ដើរក៏ឆាប់ស្គាល់ផ្លូវនឹងអត់វែងផ្លូវនឹងដោយសារតែជាបុគ្គលនឹងឆាប់មានសតិមានបញ្ញារលឹកតាន់ដឹងតាន់លះឲ្យចិត្តរបស់យើងនឹងមានទីពឹងអត់វែងទេប៉ុន្តែបើយើងនឹងមិនសូវមានសតិបាត់បង់សតិជាបុគ្គលមានសតិមិនគ្រប់គ្រាន់ទេចិត្តនឹងឆាប់ពង្វែងទៅរកអារម្មណ៍ទីប្រតិយ្យានឹងហើយ
ជួនកាលដកដង្ហើមចូលដង្ហើមចេញនេះស្ទើរតែមិនដឹងផងអញ្ចឹងការបង្រៀននៅមេរៀនជីវិតគឺអាណាបានសតិសាវៈទាំងឡាយដើម្បីទទួលបាននៅធម្មរតកជាសាវៈដ៏ប្រសើរក្លាយទៅជាអរិយបុគ្គលចិត្តដែលជាបុគ្គលនឹងមានសតិគ្រប់គ្រាន់មានបញ្ញាគ្រប់គ្រាន់ទើបអាចយល់នៅក្នុងអនុត្តរធម៌នៃការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធនឹងយើងអាចអង្គុយបានអិរិយាបថទាំង4ដូចដែលចូលអង្គុយចិត្តរបស់យើងនឹងបានស្ងប់ច្រើនដោយសារតែកម្លាំងនៃការសង្រួមនៅក្នុងសិលរបស់យើងតែកម្លាំងសិលហ្នឹងទេមានខន្តិសង្វរៈជាដើមសិលហ្នឹងញាំងចិត្តរបស់យើងហ្នឹងឲ្យមានសេចក្តីអត់ធន់អត់ធន់ក្នុងការចម្រើនក្នុងការបដិបត្តិហ្នឹងឯងជាតបៈធម៌ដកដងឧត្តមដើម្បីនឹងដោះឫសនៃកុសលឲ្យកាន់តែរឹងមាំតតែជាបុគ្គលមានសិលនឹងឯងជាកុសលពីខាងដើមជាជាយមបានរក្សាហើយនោះមានភាពជឿជាក់ដោយអំណាចកម្លាំងនៃសទ្ធាបើអត់មានសិលទេចិត្តរបស់យើងនឹងក៏ហល់ក្ហាយផ្ទះតែងអង្គុយក៏មិនកើតតែងគួយកុំកើតរេចដើរឆុងគួយនេះវាពិបាកណាស់មានវិបដិសារីដោយកាយទុច្ចរិតចិត្តទុច្ចរិតមនោទុច្ចរិតប៉ុន្តែដោយនិតយមធ្លាប់មានឧបនិស្ស័យធ្វើនៅកុសលនឹងបានច្រើនទៅលះឲ្យចិត្តនឹងបានធន់នៅក្នុងព្រះសន្ធមនឹងព្រះសន្ធមនឹងមានសិលនឹងជាកុសលពីខាងដើមតែយើងជំរះទៅវាឆាប់តិចនេះឆាប់តិចមកកម្លាំងនៃគុណធម៌គឺខន្តីសេចក្តីអត់ធន់តាមផ្លូវកាយអត់ធន់តាមផ្លូវចិត្តនេះអត់ធន់ជាមួយនឹងធាតុធម្មជាតិស្ដៅតិចនេះអត់ធន់ជាមួយនឹងពួកកលេសមាក៏នឹងសិទ្ធិពួកសេនាមាហើយក៏នឹងដែលយើងអត់ធន់ជាមួយនឹងក៏ហើយ5ថ្ងៃហ្នឹងយើងជួបហើយសេនាមាទី1ហ្នឹងគឺកាមគុណនឹងឯងហើយធ្វើឲ្យចិត្តរបស់យើងនឹងឯងទៅពុកជាប់តែរឿងរ៉ាវពីអតីតឬក៏ទៅអនាគតដែលវាជាប់ទៅក្នុងរូបសម្លេងក្លិនរសផលិតពៈនេះជាសេនាមាទី1ហើយដែលមករុក្ខានចិត្តរបស់យើងនេះ
មិនសូវឲ្យដឹកនៅក្នុងអារម្មណ៍នៅក្នុងមេរៀនរបស់ព្រះសម្មាសម្ពុទ្ធដើម្បីបណ្ដុះនូវសតិនិងបញ្ញាឲ្យដឹងទាំងហើមចូលទាំងហើមចេញនោះសេនាមីហ្នឹងវាជ្រៀតចូលទៅក្នុងចិត្តហ្នឹងវាប្រវាយចិត្តរបស់យើងឲ្យវាលុបនៅក្នុងអំណាចនៃមារមារមានចិត្តបាបមានផៅពងជាអ្នកបៀតបៀនអ្នកបៀតបៀនអត់ចង់ឲ្យយើងស្ងប់ទេនិយាយអ្នកអត់ចង់ឲ្យយើងស្ងប់ជាមួយនឹងអារម្មណ៍ព្រះកម្មដ្ឋានដែលយើងកំពុងតែចម្រើនបដិសនៅសតិនិងបញ្ញាទេតែយើងភ្លេចខ្លួនបន្តិចប្រហែសបន្តិចមាននឹងលួងលោមទៅគិតពីរឿងរ៉ាវអីផ្សេងផ្សេងពុតលោករកឃើញព្រោះមាននឹងធ្លាប់មកជ្រៀតព្រះសម្មាសម្ពុទ្ធដែលព្រះអង្គលោកចម្រើននៅធម៌លោកដឹងកាមនឹងឯងហើយក៏ព្រះអង្គមានសតិនិងមានបញ្ញាក៏លះបង់ទៅហើយក៏បង្អោនចិត្តនៅក្នុងអារម្មណ៍ដ៏បរិសុទ្ធនៅក្នុងប្រកម្មដ្ឋានហ្នឹងច្រើនទៅមួយទៅមារនឹងវារកឱកាសចូលមកទៀតណាសេនារបស់មារទី2ធ្វើឲ្យយើងនឹងភុញទ្រាន់អបសក់ហ្នឹងហើយដូចជាគួយនឹងឯងអំណាចនៃកិលេសមារនឹងវាធ្វើឲ្យយើងនឹងឯងភុញថប់ហ្នឹងហើយដូចជាវាមិនចង់ឲ្យយើងនឹងចម្រើនបដិបត្តិទេធ្វើរំខានមារនឹងចឹងសេនារបស់មារនឹងល្អិតអិតតូចតូចជ្រៀតក្នុងចិត្តតែយើងភ្លេចប្រហែសតន្តិចនឹងឯងអង្គុយនឹងតមឹងតមកមារវាលួងលោមតាមគួរណាមកធ្វើឲ្យកាយបាក់ទេស្មារតីគេដេកគេពួនគេហូបគេចប់ហ្នឹងហើយសបាយរីករាយហើយមកអង្គុយពួកគ្នាអង្គុយឈឺមារហ្នឹងវាជ្រៀតក្នុងចិត្តចឹងព្រោះវាយើងនឹងវាធ្លាប់អាស្រ័យអំណាចរបស់មារហ្នឹងឯងលះហើយជួនកាលពេលខ្លះមារវាគ្របសង្កត់មែនទែនក៏គិតថាអូអាត្មាអញអត់មាននិស័យទេណាវាបិទបាំងមិនឲ្យឃើញនៅប្រយោជន៍ដ៏អត់ដឹងអត់ដំក្នុងការរួចចាស់អំពីពួកអកុសលហ្នឹងទេអ្នកលេសមីអង្គរកឃើញហើយសេនាទី2ហ្នឹងសេនាទី3របស់មីព្រះអង្គឃើញពេលដែលចម្រើនបដិបត្តិហ្នឹងច្រើនជ្រៀតមកក្នុងចិត្តហ្នឹងធ្វើឲ្យយើងហ្នឹងហេវហត់អុយគួយឲ្យនឹកទៅចង់នេះចង់នោះនេះខាស់កអីនឹងអត់ទឹកទេឲ្យយើងលេបទឹកមាត់ទៀតណាធ្វើម៉េចឲ្យទៅជ្រៀតចិត្តរបស់យើងនឹងរំខាន
បានប៉ុន្តែបើយើងមានស្មារតីសតិហ្នឹងមករលឹកតន់បានអាចគ្រប់សង្កត់នៅសេនាមីនឹងបានតែសេនាមីនឹងបានហ្នឹងហើយអុយអុយទៅនឹកចង់នេះចង់នោះក៏មានដែរជ្រៀតច្រើនណាស់ហ្នឹងហើយអាយហើយទុនដៃទុនជើងរហូតដល់អ្នកខ្លះគិតទៅអូអញដាច់ខ្យល់ហើយប៉ុន្តែដាក់ភ្នែនទៅដូចអត់អីដែរយ៉ាងហ្នឹងហើយលេសមៀនហ្នឹងវាជ្រៀតអញ្ចឹងនេះជាសេនាទី3ហ្នឹងហើយសេនាទី4គឺពួកតណ្ហាហ្នឹងឯងនឹងធ្វើយ៉ាងម៉េចឲ្យយើងនឹងមិនសូវពេញចិត្តជាមួយនឹងដង្ហើមចូលដង្ហើមចេញទៅឯងឲ្យយើងជាប់ជំពាក់ទៅរឿងរ៉ាវណាផ្សេងទៅពេលណាដែលពិនិត្យដង្ហើមចូលដង្ហើមចេញនឹងពេលណាដែលបានតិចអីបន្តិចបន្តួចនឹងទៅរីករាយជាមួយអាណាដែលមិនអារម្មណ៍កម្មដ្ឋានហ្នឹងឃើញនិមិត្តអីបន្តិចបន្តួចនឹងចិត្តនឹងជាប់ជំពាក់រហូតដល់លិចពីអារម្មណ៍ទាំងហើមចូលទាំងហើមចេញដល់ឈឺមួយបានស្ទុះមកគិតពីទាំងហើមចូលទាំងហើមចេញមាននឹងមានវិធីបាជាសេនាជាសេនារបស់មៀនឹងឯងតែងតែធ្វើឲ្យចិត្តរបស់ជើងនឹងឯងងាករេមិនមមសុខជាមួយនឹងអារម្មណ៍កម្មដ្ឋានដែលជាមេរៀនរបស់ព្រះសម្មាសម្ពុទ្ធ